5សំណួរដែលត្រូវសួរខ្លួនឯងមុនពេលប្រឡូកចូលក្នុងអាជីវកម្មការបើកអាជីវកម្មថ្មីថ្មោងពិតជាមានរឿងលំបាកសម្រាប់អ្នកដែលទើបតែនឹងប្រឡូកនឹងអាជីវកម្មដំបូងព្រោះអ្វីៗប្រៀបបាននឹងការចាប់ផ្ដើមពីចំណុចសូន្យបើមានបទពិសោធន៍មានដើមទុករួចជាស្រេចនឹងមានធនធានមនុស្សគ្រប់គ្រាន់គឺជារឿងល្អតែបើមិនដឹងថាត្រូវធ្វើអាជីវកម្មចាប់ផ្ដើមពីចំណុចណាត្រូវការអ្វីខ្លះនោះពិតជាទាមទារឲ្យលោកអ្នកសិក្សាស្រាវជ្រាវនិងត្រូវការជំនួយបន្ថែមតើសំណួរទាំងនេះទី1តើអ្នកមានមហិច្ឆតាបើកអាជីវកម្មរបស់អ្នកដែរឬទេជាទូទៅសហគ្រិនដូចជាអ្នកជំនួញឬមហាសេដ្ឋីនៅជុំវិញពិភពលោកតែងតែមានមហិច្ឆតារៀងៗខ្លួនដើម្បីបង្កើតអាជីវកម្មឲ្យជោគជ័យបើគ្មានមហិច្ឆតានោះទេម្លោះអាជីវកម្មរបស់សហគ្រិនទេនោះគ្មានផ្លូវបានឃើញពន្លឺថ្ងៃនោះឡើយដូច្នេះវាសំខាន់ណាស់សម្រាប់សហគ្រិនថ្មីថ្មោងដើម្បីទទួលស្គាល់ខ្លួនឯងឲ្យកាន់តែច្បាស់និងពិតជាដាក់ចិត្តដាក់កាយនិងមានមហិច្ឆតាពិតប្រាកដចង់បើកអាជីវកម្មមួយហើយឬមួយយ៉ាងណាបើមានមហិច្ឆតានៅមានកម្រិតហើយមានភាពស្ទាក់ស្ទើរនៅច្រើននោះត្រូវបដិញ្ញាបំផុសវាឲ្យកាន់តែមានធំឡើងនោះជាផ្លូវមួយឆ្ពោះទៅរកការសម្រេចរូបរាងអាជីវកម្មមួយបានទី2បើអាជីវកម្មរបស់លោកអ្នកមានសក្តានុពលលើទីផ្សារដែរឬទេអញ្ចឹងយើងត្រូវបង្កើតសំណួរថាតើអាជីវកម្មរបស់លោកអ្នកមានសក្តានុពលនៅលើទីផ្សារដែរឬទេសំណួរនេះនឹងអាចរកឃើញចម្លើយនៅពេលដែលលោកអ្នកបានសម្លឹងមើលនឹងស្រាវជ្រាវទីផ្សារអាជីវកម្មបានកាន់តែច្រើនឡើងពីកម្រិតនៃការទាក់ទាញនិងការទទួលការគាំទ្រពីសាធារណជនបើអ្នកមិនដឹងថាទីផ្សារត្រូវការអ្វីមានស្ថានភាពបែបណាតើអ្នកនឹងបង្កើតអាជីវកម្មដើម្បីអ្វីទៅគន្លឹះដ៏ល្អនៅទីនេះគឺមានការស្រាវជ្រាវទីផ្សារឲ្យបានត្រឹមត្រូវនិងច្បាស់លាស់បំផុតទី3ត្រូវការប្រាក់ប៉ុន្មានចំណាយលើអ្វីខ្លះដោយហេតុថាអាជីវកម្មបើកដំបូងនឹងមិនអាចរកប្រាក់ចំណូលបានមកវិញភ្លាមៗទេសហគ្រិនទាំងអស់ត្រូវកំណត់ពីដើមទុនរបស់ខ្លួនក្នុងការបើកអាជីវកម្មនេះនិងរៀបចំគម្រោងឲ្យបានពិតប្រាកដពីការចំណាយផ្សេងៗអ្វីដែលសំខាន់ជាងនេះទៀតជាទូទៅអាជីវកម្មថ្មីថ្មោងត្រូវមានទុនបម្រុងផ្សេងទៀតសម្រាប់ត្រៀមទុកជាមុនយ៉ាងហោចណាស់សម្រាប់ឲ្យបាន6ខែដំបូងដើម្បីជៀសវាងស្ថានភាពប្រែប្រួលឬការចំណាយណាមួយដែលមិនអាចដឹងទុកមុនក្រៅពីនេះត្រូវកំណត់រយៈពេលច្បាស់លាស់មួយផងដែរថាតើអ្នកនឹងទទួលបានចំណូលមកវិញនៅពេលណាតើចំណូលនេះឬចំណូលនោះបានចេញពីទី4តើអ្នកមានសមត្ថភាពនិងចំណេះដឹងគ្រប់គ្រាន់បើកអាជីវកម្មរបស់អ្នកដែរឬទេគ្មាននរណាម្នាក់ល្អឥតខ្ចោះនោះឡើយដូចជាភាសាអង់គ្លេសថា No one is perfect នេះហើយជាចំណុចខ្សោយរបស់មនុស្សអ្នកក៏ដូចគ្នានោះដែរភាពចន្លោះឬក៏ខ្វះខាតនៅក្នុងអាជីវកម្មពិតជាមានដូច្នេះហើយបានជានៅពេលនេះអ្នកត្រូវតែកំណត់ថាតើអ្វីជាភាពខ្លាំងនិងអ្វីជាភាពខ្សោយរបស់ខ្លួនក្នុងការបើកអាជីវកម្មវិធីសាស្ត្រដ៏ល្អអ្នកត្រូវកំណត់ទេពកុសលឬជំនាញរបស់អ្នកដែលត្រូវមានសម្រាប់ធ្វើអាជីវកម្មត្រូវស្វែងយល់ថាជំនាញដែលត្រូវធ្វើអាជីវកម្មរបស់ទី5តើគ្រូសារបស់អ្នកគ្រប់គ្រងអ្នកដែរឬទេក
ការគ្រប់គ្រងពីសមាជិកគ្រួសារបានដើរតួយ៉ាងសំខាន់មួយជាពិសេសសម្រាប់អ្នកដែលមិនទាន់មានបទពិសោធន៍រឹងមាំត្បិតអីនេះជាកម្លាំងចិត្តដែលធ្វើឲ្យអ្នកទ្រុះត្រាយផ្លូវបើកផ្លូវអាជីវកម្មដោយភាពជឿជាក់និងមានទឹកចិត្តគ្រូសាផ្ដល់កម្លាំងចិត្តឲ្យកាន់តែច្រើននិងធ្វើឲ្យអ្នកមានអារម្មណ៍ថាអ្នកកំពុងតែមានបេសកកម្មដ៏ត្រឹមត្រូវមួយត្រូវធ្វើនិងមានទំនួលខុសត្រូវធំជាងមុនឆ្ពោះទៅរកការសម្រេចបំណងប្រាថ្នារបស់ខ្លួនសូមលើកយកទស្សនៈដោយបើកចំហទៅក្រុមគ្រូសាពីអ្វីដែលអ្នកចង់បាននិងត្រូវការពីពួកគេទើបអ្នកអាចរកឃើញចម្លើយដ៏សមស្របជាចំណែកមួយ